អូថ្ងៃនេះថ្ងៃនេះតិចតិជុំល្អអាកាសធាតុថ្ងៃនេះល្អមែនទែនថ្ងៃនេះថ្ងៃទី1ដើមខែទី1ខែ6នេះថ្ងៃនេះដាំចេកចេកបាន40ដណ្ដៅកាប់ថ្ងៃមុនហ្នឹងឥឡូវពីម្សិលបានភ្លៀងបានភ្លៀងមួយមេធំមែនទែនឥឡូវបានដាំចេកហើយដាំព្រឹកមិញនេះរួចហើយ40ដណ្ដៅចាំមើល5 6ខែក្រោយចេកហ្នឹងអាចមានកូនប៉ុណ្ណាប៉ុណ្ណេះដឹងអារស់ហើយអាតនោះជុំមកផុត40ដើមមានតូចមានធំប៉ុណ្ណេះមកប្រឡោះនេះស្មើល្អស្មើល្អទៅអញ្ចឹងយើងពាត់ទៅអញ្ចឹងទៅទៅដល់នោះដល់ដីនោះឥឡូវយើងនឹងបន្តទៅទៀត40ដើមបានត្រឹមនេះទេតាមដល់40ដើមណាអញ្ចឹងយើងបន្តទៅទៀតប៉ុន្តែប្រវែងនេះ40អានោះមានតែ60មានតែ7ឆ្ងាយវែងវែងអញ្ចឹងយើងដាំពាត់ព្រំព្រំយើងហ្នឹងស្អាតស្អាតឃើញទេល្អដើមល្អដាំដើមនេះដើមរបស់ខ្លួនឯងណាបណ្ដុះថ្ងៃមុនហ្នឹងមិនមែនដូចដូចបណ្ដុះយកពូជចឹងណាដូចបណ្ដុះយកពូជចឹងដាំរបស់ខ្លួនឯងគោះប្រហែលជាដូចជា4 5គុំ4 5គុំមួយគុំនៅសល់សិត3ដើមឯទៀតហើយលេងបានច្រើននៅសល់ច្រើនណាស់ចេកហ្នឹងចេកហ្នឹងគឺយើងបានដាំចេកហ្នឹងដោយសារចេកហ្នឹងវាអត់សូវចាញ់ក្តៅទេខែប្រាំងគឺវានៅតែល្អអញ្ចឹងណាខែប្រាំងគឺវានៅតែល្អព្រោះចេកនេះយើងមិនមែនដាំយកផ្លែយកផលផ្លែទេចេកនេះយើងដាំយកដើមព្រោះចេកខ្ញុំនេះដើមធំធំណាដើមមួយឡើងចូល3ទឹកអីនោះ3ទឹកហើយអាចចូល3ទឹកព្រៃធំដើមធំណាអញ្ចឹងយើងដាំដើម្បីយកដើមវាឲ្យទីឲ្យកងានឲ្យប្រពេស៊ីអញ្ចឹងណាយើងអាចនឹងដាំតាមផ្លូវបន្តទៀតឥឡូវខ្ជិលដើរទៅនោះដើរថយក្រោយវិញដាំប៉ុណ្ណេះដឹងតែបានហើយលទ្ធផលឡើងបានចាំមើល។